អ្នកដែលរស់រៀនមានជីវិតនៅមិនងាយស្លាប់នឹងហើយដែលគេហៅថាមនុស្សដែលទេវតាតាមថែរក្សាអានឹងយើងចង់និយាយពីពាក្យថាទេវតាតាមថែរក្សាក្នុងថ្ងៃហ្នឹងអាត្មានឹងនិយាយនិទានអំពីទេវតានឹងឲ្យញោមស្ដាប់ឲ្យយល់ថាតើទេវតាតាមថែរក្សាហ្នឹងមិនមានអត្តន័យឬក៏មានភ័ស្តុតាងហេតុផលយ៉ាងណាញោមនឹងលើពាក្យទេវតាតាមថែរក្សានេះអញ្ចែ បាសិនជាមនុស្សអ្នកដែលមានបុណ្យមានបារមីធ្លាប់ធ្វើមកដូចជាតួប្រពុតជាដើមគឺទេវតាតាមថែរក្សាមួយនៅក្នុងសត្រាសពសោតលោកបានបញ្ជាក់ថាមុននឹងយើងធ្វើបុណ្យធ្វើទានអីហ្នឹងគេឲ្យនឹកទៅដល់ទេវតាព្រោះទេវតាតាមថែរក្សាប្រពុតដាស់តឿនក្រានរំលឹកប្រពុតឲ្យឆាប់បានត្រាស់ជាពិសេសការពារប្រពុត នឹងសត្រាសពសោតនៅក្នុងធម៌សោតមុនដែលយើងតែងតែសោតសពដងហ្នឹងມັນចេញផ្ដើមឡើងសកេកាមេហ្នឹងគឺហៅទេវតាមុនដែរហើយដល់ពេលយើងធ្វើបុណ្យសុនទានអីទាំងអស់អាចារ្យតែងតែហៅទេវតាប្រកាសទេវតាពីព្រោះថាទេវតាដឹងថាមេត្តាបៃតាយើងហ្នឹងដែលស្លាប់ទៅហ្នឹងគាត់នៅឯណាគាត់ត្រេកអរទេវតាអនុមោទនាហើយទេវតានាំតំណឹងហ្នឹងទៅប្រាប់ដល់ម៉ែឪយើងដែលស្លាប់ទៅហ្នឹង បានជាក្នុងយ៉ាងកញ្ចារមណ្ណឹងលោកបានពោលថាកុលបុត្ររូបនៅកិច្ចឯណានីមួយនិយាយឲ្យងាយយល់ថាកុលបុត្រធ្វើបុណ្យអីក៏ដោយដែលធ្វើបុណ្យប្ររូបមានមេត្តាបិតាជាអារម្មណ៍គឺថាធ្វើបុណ្យឧទ្ទិសជូនមេត្តាបិតាអីក៏ដោយមុនដំបូងត្រូវហៅទេវតាសិនអញ្ជើញទេវតាសិនមានភូមិទេវតារូបទេវតានិងស្ដេចទេវតាទាំង 4 សិនព្រោះទេវតាដឹងថាម៉ែឪយើងស្លាប់ទៅទៅកើតនៅឯណាអញ្ចឹងបានគេឲ្យយើងគោរពទេវតា ចុះពាក្យប្រពុតសំដែងក្នុងធម៌មានដូចយ៉ាងកញ្ចារមណ្ណឹងក្តីដូចជាព្រះភិក្ខុសង្ឃលោកសោតមុនហៅអញ្ជើញទេវតាអីហ្នឹងដើម្បីអីគឺដើម្បីបានផលបានប្រយោជន៍ទេវតានឹងជួយថែរក្សាការពារផងទេវតាអនុមោទនាកុសលផលបុណ្យផងមិនមែនជារឿងខុសទេ គឺជារឿងត្រឹមត្រូវដែលទេវតាតាមថែរក្សាអញ្ចឹងមែនប៉ុន្តែរឿងទេវតាមួយទៀតដែលយើងកំពុងតែធ្វើពិធីបុណ្យចូលឆ្នាំនេះគឺហៅថាទេវតាចុះតើទេវតាចុះនឹងមានមែនអីអត់អានឹងហើយគឺជារឿងមួយដែលគេកំពុងតែជជែករាល់ថ្ងៃថាតើទេវតាចុះនឹងចុះមែនអីអត់ហើយមានទេវតាមិនក៏មានតែ 7នាក់នឹងចុះមករាល់ឆ្នាំតែ 7អង្គហ្នឹង ទេវតាក្នុងរឿងនិទានពីចូលឆ្នាំហ្នឹងគឺសំដៅទៅលើកូនកបិលមហាព្រហ្មហ្នឹងយើងចាត់ទុកថាគឺជារឿងកតិអប់រំទេរឿងកតិអប់រំទេរឿងក្នុងរឿងកបិលមហាព្រហ្មហ្នឹងជារឿងកតិអប់រំមួយដើម្បីឲ្យយើងនឹងនឹកដល់មេត្តាបិតាព្រោះថាសំបីព្រហ្មហ្នឹងសំបីកូនកបិលមហាព្រហ្មហ្នឹងក៏គេនឹកដល់ម្ដាយនឹកដល់ជាដាស់តឿនក្រើនរំលឹកឲ្យយើងហ្នឹងយករំនាំតាមកូន ទេវតាកូនកបិលមហាព្រហ្មនឹងនឹករលឹកពីព្រោះគេនឹកដល់ឪពុករបស់គេគេដាក់វេនគ្នាមកទាំងហែមកធ្វើបុណ្យមកគោរពព្រះធាតុមកគោរពបកេសធាតុរបស់កបិលមហាព្រហ្មនឹងអានឹងយើងចាត់ទុកថាអាចជារឿងគេប្រឌិតគេនិពន្ធឡើងដើម្បីអប់រំព្រោះថាទេវតានឹងគឺជាតំណាងឲ្យថ្ងៃទាំង 7 ដែលកូនចៅត្រូវដាក់វេនគ្នាពីព្រោះក្នុងរឿងពុទ្ធសាសនាយើងមិនមែនមានព្រំមែនណា សគុតស្លាប់ទៅហើយនៅសល់ប្រកេះនៅសល់ក្បាលឯទុករបូជាអីអត់មានទេទេវតាថាសគុតថាស្លាប់ហើយគឺថាអត់មានរូបអត់មានឆ្អឹងឯណាទេណាអញ្ចឹងរឿងហ្នឹងចាត់ទុកជារឿងមួយដែលគេបកកើតឡើងដើម្បីអប់រំក្រើនរំលឹកដល់យើងថាបើទេវតាគោរពបិតាជាប្រព្រំយើងនឹងម៉ែឪយើងពពុតថាជាព្រំដែរបើយើងគោរពមេត្តាបិតាថាជាព្រះម៉ែឪយើងនឹងពពុតថាជាព្រះដែរ បើយើងធ្វើអីមុននឹងធ្វើរំលឹកនឹកដល់គុណគ្រូប្រពុតថាមេត្តាបិតាយើងក៏ជាគ្រូដែរចឹងហើយមនុស្សទី2ដែលទេវតាតាមថែរក្សាគឺនរណាគឺកូនចៅណាដែលដឹងគុណមេត្តាបិតាម្លោះហើយទេវតាមាន2នៅក្នុងរឿងនេះទេវតាមួយរឿងកូនកបិលមហាព្រហ្មនឹងយើងចាត់ទុកថាគឺជារឿងដែលគេបកកើតឡើងប៉ុន្តែទេវតាមួយទៀតគឺទេវតាមែនតែនជាកំណើតរបស់ទេវបុត្រទេវធីតាមាន 3
miền bay bập hết đại chi bập hết là ó cứ tì môi nơi bài dương chỉ môi dương năng ánh cái hai thà phum mà tê bát đà cái hai phum mà tê bát đà mùi tiết nơi lừa các cái hai thà các sự tê bát đà hai nơi tam tam chớ cái hai thà rúc cái tê bát đà ngài năng tê bát đà bộ slow bay crom năng đập bộ cát miền buồn tăng pi còn thục tê bát đà tăng pi còn phọn mà tê bát đà tăng pi dẹ tăng pi nịa dạ khao viên dạ khay viên nè cô viên nè kỳ viên cầm phòn phù viên cầm phòn thi viên nó bộ tịp đà ca cần thục phù viên cần thục pì viên nó bộ tịp đà ca cho nên mà mình bán bộ sải chẳng ngày cày phần dây bị tịp đà slow chui dương phần á bên tẹt tuồng nâng tịp đà ca nâng tẹt sần nơi không tẹt từng ót tay từ miền tịp đà để dương hai tay chùm niềng tẹt ha thấy không bộ chùm niềng tẹt nâng cứ chia tịp đà ca nơi không tẹt nâng phần tay tịp đà nâng nâng chui dương và dương đằng côn miền đà bảy đà tế bà đà nâng thay à xa dương ở dương sốc ở sập bài mình cho một lùi mình khả mang ấy prong chôn màu ấy tế bà đà nâng nìm mất thơ vơ ôi mà chạp tế nâng nìm mất thơ vơ ôi kê khơi đôi mà chạp tế nâng nơi khả nông tế nâng ở toàn tầng nà màu nà ấy thế chẳng tới chào chô lọt bà nâng chừng ca mà chạp tế ọt nơi xót nâng nìm mất thơ đôi mà chạp tế nâng tế nâng nâng tế bà đà nâng chui bần tế bờ sân chỉ câu nâng ọt đăng quân mẹ đăng quân ấy thế chừng ca tư thu tục tu tư chi chư tư chi ạp biết tư chi phát đo lần chép đo lần cho ôi lũng bạp xanh xanh nâng tế bà đà nâng nâng tế nâng hai ta chùm niên tế khăn nông thoa lục hai thật cần thúc bà tế bà đà cần thập bồ viên cần thập bì viên nâng cần thúc bà tế bà đà miên đọc bà phê tiết nô cần thúc bà tế bà đà nâng chùm niên tế chùm niên tu chùm niên tế nâng mau bì chơ thế khi cặp đam chơ nâng dùng mà thua bà tế bà đá nâng ca nâng là sài nâng chơ ná nâng mà nâng tam chơ nâng ạ khai chơ cần thuộc bà tế bà đá khai chơ chùm niên bà tế nâng bộ nâng cà dây đào khai bơ nẹ đăng con mẹ ơ bộ nâng thay à xa cà bì à hay bơ mình đăng con mẹ ơ tế bộ nâng miền tài bà đòn tiê tô dương bà thèm bộ tế bà đá cà môi tiết bộ kê hào thập bộ cầm phoan thô viêu cầm phoan thi bê dương hào bộ rẻ tức nè sọc sải hai chương cọp cái lại nè sập nhối sập tạ tân năng cho tôi lùng sập mà chín năm pi bay nè tạ năng cái hai chương cọp cái lại khla tiết cứ tha cứ chỉ tiếng riêng rồi chín năm lâu đó mà nu khla tam bật tới bộ năng cái hai tha bộ cầm phòn thô bia cầm phòn thì bia bộ tế bát đa cái cứ bộ dạ đại miền miền bộ phần tiếng óng rồi hai tha miền lưng và phần còm bộ năng năng thưa ba mà nu na đại miền hai ao tập ở trên tế bà thoa cứ mình khai bạp, mình khai bơm, mình ọp khai bơm bạp bộ đại khám yên hệ rè nâng ao tập bạ nâng mình trên tế bà thoa nâng cho tới cả lại nâng chỉ đơn là sạp dạy đại khai mà nụ dương trần bà mạt mơ nghe ở xây cổ rộp kê nâng ná nhóm mà nụ nâng chỉ đơn là ọt rú hết tới chom cả lại chẳng chẳng kê vô tùm hoàng hai bữa xanh chế dương nẹ đăng côn dương cổ rộp nâng tư tà ná có sọc sạp bài đai nơi miên rương tràn thiết bà nâng dây bì tế bà đa thai ở xa mà đòn khôn ông bà bút tà xa xa na dương dương mơ bà ông tra đăng tập bốn á miền chung mua nhà tê pi nè bò tê tư nhôm thọp lứa nè cái hai thà tập bò sạ phò lạc cả nó nâng ấy tập bò sạ phò lạc cả chân chết phùng mì à chung nuôi ta mà tê tư bò tê tật đo cả lại nâng sạp tay à cô nó gọi tư mục chụp cài nâng nâng gọi prom tư mục cho đây nhà mấy cô mình tư nên nó chung ngọt hề vì bách ban cho mình tay mốc cho đa cho rô lo rô cho rô lá khơi bè nó cùng các bài nâng mau bị hại ấy mặt đai chết mốn nó cao chỉ tê và đa mặt đai nó trong nhang con là chua bè trong ao con nó thì chua chỉ mùi bè ta con chua bè con nâng bàn bon chan chẳng mặt đai tê đã cho mọc hàng một cô nó có mọi tầng này đó là tập pel khang một cô nâng cầm tới ban côn cho ro hai phò tới từ chùa pre ban từ đập thò pre đập thò chỉ đẹp thà bắc kinh sạt đầu phong đó là ông hai tới ban đập thò hai ông còn độ bắc kinh sạt thiệt ai cầm bay từ sai vô tục cột bồ chí ban như tầm con nơi chẹt đây giang cung và tề phù miên sập ngày nữa nã nâng rương nâng mau bị tề bát đa chui giang đây nhà mới tề bát đa chi mà đai chiết môn hai bên dây pi bộ bố thì sát dương cao chia tê mà dạ cô mà chặt trong tự bù hó bố đăng chết cao mà đăng thật luôn thật lọc tên nổ rũ ọ cao dù thật lọc cao chết đạch thật lọc thuộc bạp kia thật lọc ấy tới đến nơi này thầy khát bục dơ tới cả lành kê chìm rẹt ở đây khơi cái đạ toàn là cam quay mà rồi một bọt cặp xâm lập đôi đào xe môi cho môi thầy khát nhòa luôn chẳng hỏi dơ tất đạc rộm xe tê chát khơi xe tê chát của nức khơi khôn thlop sao riêng khôn thlop thuộc bạp khôn thlop tên nửa chất nông phây trong tờ rô bố bà nằm đang chanh tam na trong kích mà tham mình toàn thật chanh tờ rô bố này thà chất trong kích chanh bì cờ lại nhìn chăng
ម្ដាយទៀតហើយម្ដាយជាតិមុនកើតជាទេវតារសាស្វេតឆាត់ចុះមកជួយកូនហ្នឹងញាយនិមិត្តប្រាប់កូនថាបើកូនឯងចង់ឲ្យកិច្ចផុតពីកន្លែងហ្នឹងណាមិនកោទេកូនឯងចាប់ផ្ដើមធ្វើកោទៅមិនថ្លង់ទេប៉ុន្តែកូនឯងធ្វើថ្លង់ទៅកូនឯងមិនខ្វិនមិនខ្វងទេប៉ុន្តែកូនឯងធ្វើខ្វិនធ្វើខ្វងទៅកុំនិយាយកុំស្ដីអីធ្វើខ្វិនធ្វើខ្វងធ្វើកោធ្វើថ្លង់ចាប់ផ្ដើមធ្វើមែនញោមចាប់ផ្ដើមធ្វើរហូតអស់16ឆ្នាំគិតទៅអត់ស្ដីអត់និយាយសោះរហូតដល់ម្ដាយនឹងយំនិយាយហេតុអីក៏កូនមិននិយាយទីបំផុតគេយកទៅកប់ចោលអានឹងនិយាយដោយសង្ខេបទៅបានគេយកទៅកប់ចោលបានដឹងថាអញគេលះបង់ចោលហើយដូច្នេះអញសេរីភាពឲ្យឯករាជ្យហើយងើបឡើងអាលាស់ដៃអាលាស់ជើងចាប់អាទេសកវលវលខ្ញាល់នោះណាបានរួចខ្លួនចេញទៅបួសពេលនោះអញ្ចឹងមកពីចិត្តចង់គិតអញ្ចឹងប៉ុន្តែយើងចង់លើកឡើងទៅនឹងត្រង់ថាហេតុអីបានមកជួបបាយនឹងគឺទេវតាជួយប្រាប់អញ្ចឹងដែរខ្ញុំមើលណាហើយឲ្យបើនិយាយពីកោសយៈសិទ្ធិឯនោះវិញតាំងអពុកតាំងជីតាតាំងតាទួតកើតជាទេវតានោះចុះមកជួយបញ្យលកោសយៈសិទ្ធិដែលកំណាញ់ណាស់នឹងឲ្យចេះធ្វើបុណ្យណារឿងវាមានវែងបើអាត្មាចង់និយាយសង្ខេបជូនញោមថាសេដ្ឋីមុននឹងគេធ្វើបុណ្យទានសន់ទានដូចញោមរសាសិលអញ្ចឹងទៅគេស្លាប់ទៅក៏គេទៅកើតទៅជាប្រអិនហើយដល់កូននៅតាមក្រោយនឹងទៀតទៅខំធ្វើបុណ្យធ្វើទានអីដូចតែឪពុកអញ្ចឹងកាន់សិលស្លាប់ទៅកើតជាចន្ទទេវបុត្រអញ្ចឹងទៅហើយមួយទៀតកូនមួយទៀតបន្តទៀតទៅកើតជាសូរ្យទេវបុត្រនៅអាកូនក្រោយនឹងមួយទៀតទៅកើតជាបញ្ចសិខៈទេវបុត្រណែអាកូនមួយទៀតនៅជំនាន់ក្រោយកូនសិទ្ធិជំនាន់ក្រោយនេះកើតឡើងមកមានគំនិតខុសគេជីតាអញឆោតជីតាទួតក៏ឆោតឪពុកអញក៏ឆោតទៅយកលុយទៅធ្វើបុណ្យទៅកសាងវាមានប្រយោជន៍ស្អីទុកលុយស៊ីផឹកចាយវាឲ្យវាហឺហាណាអញគ្មានទៅជឿបុណ្យជឿអីទេហើយមិនគិតតែប៉ុណ្្នឹងហើយកំណាញ់មិនហ៊ានចាយខ្លួនឯងទៀតអត់ជៀនហ៊ានចាយរិះធម្មហើយគិតតែរសាទុកហើយមិនចេះធ្វើសិលមិនចេះធ្វើទានមិនចេះធ្វើបុណ្យមិនចេះជួយនារីទាំងអស់ដល់ពេលទៅកិច្ចការប្រជុំទៅជួបស្ដេចជួបអីសេដ្ឋីគេហៅទៅលេងផ្ទះគេឲ្យចំណីឆ្ងាញ់ចង់ហ៊ានហូបទៀតខ្លាចហូបរបស់គេវាជាពាក្យគុណគេដល់គេទៅផ្ទះឯងវិញមានអីឲ្យគេខ្លាចវាអស់របស់ឯងដល់តែទ្រាំអត់ទៅធំអាក្លិនបាយមធុបាយយ៉ាស់ប្រពន្ធសេដ្ឋីគេដាំនោះវាឈ្ងុយនោះត្រឡប់មកផ្ទះវិញដេកកើតទុកឃ្លានអាបាយនឹងដល់ចង់ភ្លក់ប្រពន្ធយាយសួរថាណាឯងកើតស្អីកើតអីដេកទទួលភួយមិនស្ដីហ្នឹងនិយាយចុះនិយាយឡើងទៅថាខ្ញុំឃ្លានបាយហិចបាយអាម៉េចក៏ប្រាប់ខ្ញុំយើងមានតែក្រអីថានោះបាយមធុបាយយ៉ាស់គេដាក់សិបពេគេដាក់ទឹកខ្មុំចេះមួយជាមួយទៅផ្ទះសិទ្ធិនោះគេធ្វើឆ្ងាញ់ប្រពន្ធថាខ្ញុំចេះអាហ្នឹងក៏កំភៃចាំខ្ញុំធ្វើឲ្យអ្នកស្រុកយើងហូបឲ្យពិសាឲ្យឆ្ងាញ់ហ្មងប្រពន្ធនឹងថាអញ្ចឹងប្តីស្រីថាហេធ្វើឲ្យអ្នកស្រុកអីអញមិនជឿទេអញមិនឲ្យធ្វើទេអស់ទ្រពអញទៅធ្វើឲ្យអ្នកស្រុកអ្នកភូមិអីអញ្ចឹងប្រពន្ធថាអូអញ្ចឹងចេះចាំខ្ញុំធ្វើនឹងឲ្យអ្នកមកផ្លូវតាមផ្ទះយើងនឹងហូបមកជួទាំងអស់នោះអត់ទេមកផ្លូវស្អីអស់លុយអស់ទ្រពច្រើនកុំបង្ហាញបើចង់មិនបាច់ទេធ្វើតែមកផ្ទះយើងឲ្យប្រជាជនមកផ្ទះយើងហូបមកណែមកផ្ទះស្អីអញអ្នកឃ្លានណាមានណាអ្នកឃ្លានកុំបង្ហាញទ្រពបើចង់ហើយបើណាឯងកំណាញ់ចឹងឥឡូវយើងដាំល្មមហូបតែពីរអ្នកយើងបានណាចុះជីប៉ែឯងឃ្លានស្អីដែរឃ្លានតែខ្ញុំមែនទេតាបើបើយ៉ាងហ្នឹងចាំខ្ញុំធ្វើឲ្យទៅត្រូវទៅណាឯងបានណាណែជីប៉ែឯងថាម៉េចចង់ធ្វើនៅហ្នឹងឯងអត់បានទេក្លិនវាអត់បានទេធំដល់ផ្ទះគេមកឥឡូវតែគេមកយើងពិបាកអញ្ចឹងជីប៉ែឯងរៀបចំឲ្យខ្ញុំមកដាក់អង្គមកប៉ណ្ណេះមកទឹកខ្មុំមកប៉ណ្ណេះសប៉េមកប៉ណ្ណេះទឹកដោះមកប៉ណ្ណេះមកខ្ញុំវាទៅដាំក្នុងព្រៃហ៎យកទៅដាំក្នុងព្រៃកុំអស់គេឃើញកុំអស់គេធុំក្លិនយកទៅមែនញោមដាក់ឆ្នាំងដាក់កបិតទៅដើរទៅក្នុងព្រៃជ្រៅស្ការឃើញស្រះទឹកអូបានណាបានកន្លែងដាំបាយល្អហ្មងដាំបាយទៅហ្នឹងបាយមិនទាន់នឹងឆ្អិនផងជីតាហ្នឹងអពុកជីតាតាទួតដែលកើតជាទេវបុត្រអីលើណោះជំនុំគ្នាថាណែគ្នាយើងខូចពូជយើងអស់ហើយមកពូជយើងណាសត្វតអ្នកបនអ្នកទៀនហោចអាកូនមួយនឹងកើតមកមិនគួរប្រយ័ត្នខុសគេខុសឯងធ្វើនឹងធ្វើទៅនរកខ្លួនឯងទ្របនឹងស្លាប់ចោលគ្មានបានចាយទេទៅនរកប្រែតហើយមិនដឹងថ្ងៃណាបានមកមនុស្សទៀតទេឥឡូវយើងទៅជួយកូនយើងផងទៅជួយចៅយើងផងតោះចុះមករៀងខ្លួនបច្ចេកទេសគេនិមិត្តរៀងខ្លួនហ្មងញោមគេបច្ចេកទេសអាយើងនិយាយកាត់ដោយសង្ខេបទៅកំពុងដាំដាំបាយចិត្តឆ្អិនតែប្រទេផ្ដាមួយនិមិត្តធ្វើតាចាស់ម្នាក់ដើររុកព្រីងគីងគូងមក
លោកអើយខ្ញុំសួរបន្តិចផ្លូវណាទៅពរៀនអស័យឯនោះគេឡើងហាអញថាគ្មានមនុស្សមកហ្នឹងមិនគឺមនុស្សម្ដងហ្នឹងដែរណោះផ្លូវឯនោះទៅណោះទៅណោះថាមិនទេលោកថាមិនថាទៅឯនោះថាមិនអាមាត់ចេះតែនិយាយជើងចេះតែដើរមកឯនេះភ័យថាកុំឲ្យឃើញនៅតែដើរមកឃើញអូលោកដាំបាយតាណាអូអញ្ចឹងខ្ញុំកំពុងតែអត់ផងប្រហែលជាលោកដាំបាយធ្វើទៀនចែកអ្នកក្រីក្រអីខ្ញុំនឹងអង្គុយចាំតែក៏លោកបានហូបណែអញដាំហូបតែអញឯងគ្មានឲ្យពីណាទេទៅណាទៅទៅលោកឲ្យកើតជាមនុស្សយើងណាមានភ័យមានអសន្នមនុស្សចេះជួយគ្នាណាយើងកុំឲ្យកំណាញ់អញ្ចឹងមានភ័យអសន្នគេអត់ជួយទេអីនិយាយចោះនិយាយឡើងហាអញថ្លង់អង្គុយស្ងៀមមកចាំឲ្យប្រមាបានអំតត់រួចពីមាត់មកម្នាក់មកទៀតណាអង្គងអង្គងមកលោកអើយជួយខ្ញុំផងខ្ញុំវិញផ្លូវអីណាផ្លូវទៅពលានអស័យហីជួយអ្នកណាវិញផ្លូវមកទៀតណាណោផ្លូវណោតើតើតើថាម៉េចលោកថាម៉េចថាទៅយោស្ដាប់អំបានទេថាម៉េចថាតម្លង់ហើយប៉ុណ្ណឹងណែស្ដាប់អំបានទៅផ្លូវឯណោអានេះស្ដាប់អំបានចិត្តធ្វើស្ដាប់អំបានជើងចេះឈានឈានមកអូដាំបាយតាអូត្រូវតែមកកំពុងតែឃ្លានហេនៅនឹងក៏នោះបានហូបដែរងាប់ឲ្យអញឯងបាយកមកក្តាប់វិញមកបណ្ដាលគ្នាហូបលាន់ចាញ់បានអីឯណោះនិយាយទៀតណាបញ្យលធွာទៀតណាបញ្យលធွာចេះមួយចេះមួយយើងមានទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយយើងមិនចេះធ្វើបន់ធ្វើទានអនាគតទៅយើងនឹងកើតមកក្រលះហេមលហាមអត់បានអីទេពេលដែលយើងមានឃើញគេក្រយើងជួយគេណាពេលដែលយើងមានទុកលំបាកមានគេជួយយើងវិញណាពេលដែលយើងចេះជួយគេក្នុងពេលគេក្រញោមចំណាំទុកដល់ពេលយើងមានទុកលំបាកមានគេជួយយើងវិញទោះបីអ្នកដែលយើងជួយនឹងមិនជួយក៏មានអ្នកផ្សេងគេជួយយើងណាឯនោះនិយាយបញ្យលធွာចឹងណាអាចថ្លង់ណាអង្គុយស្ងៀមចាំមិនអោយមកម៉ាត់មកម៉ាត់ទៀតហើយមកម្នាក់ទៀតណាអូទាំងឪពុកទាំងជីតាទាំងអស់5នាក់ញោមហើយមកឯបតគ្នាលេងតែម៉ូតនឹងទាំងអស់សិតតែអញ្ចឹងប្រាថ្នាសង្ខេបទៅដល់តែនិយាយដូចគ្នាអញ្ចឹងពេលទៅអានថាមានតែពាក្យមួយម៉ាត់ខាងគួយស្ងៀមចាំមិនឲ្យមួយម៉ាត់ដល់តែបាយឆ្អិនអឺមកចែកគ្នាចែកគ្នានេះនៅស្ងៀមចាំអេស៊ីសមនៅស្ងៀមអីនោះថាអឺណាអីនោះថាឲ្យបេះស្លឹកសកែមកចែកឲ្យបន្តិចម្នាក់អត់ហ៊ានដាក់ស្លឹកជូកលឹកអីធំឯដាក់ស្លឹកស្កែវាបានតិចឯណោះទេវតាហ្នឹងលេងនិមិត្តអាស្លឹកស្កែនៅព្រៃហែមមកពៀនតលាក់មកព្រុសប៉ុនជាងអីងាប់ហើយស្លឹកស្កែប៉ុនជាងអីបាយអញមកក្តាប់ហ្នឹងឲ្យមិញក្រត់ឲ្យនេះបញ្យកស្លឹកកគីវិញថាកគីអាថាស្លឹកកគីរៀងតូចតិចទេវតាលុបដៃទៅព្រៃហែមមកពៀនលេងអាស្លឹកកគីមកទេវតានិមិត្តទៅរឹតផងធ្លាក់មកព្រុសប៉ុនក្រែងាប់អញស្លឹកគីធំយកស្លឹកកែទៀតអញមើលទៅយ៉ាប់ហ៎ដល់ពេលចាប់ដើមបេះឲ្យបន្តិចអាបាយហ្នឹងចាប់ដើមបេះមកហ្នឹងដោយអត់ដេញវាមិនចង់ដាច់វាចង់ទៅមកទាំងអស់ទៀងថាយកមិនតិចមកវាចង់មិនដាច់ចង់ទៅមកទាំងអស់បេះទៅមកមិនដាច់ដាក់ឲ្យបន្តិចម្នាក់បន្តិចម្នាក់បន្តិចម្នាក់ដល់ទៅហើយទៅមិនតាន់នឹងហូបផងស្រាប់បកូនខ្លួនឯងអត់ឯងឪពុកខ្លួនឯងហ្នឹងណាជាបញ្ចសកទេវបុត្រហ្នឹងរៀងកំ plaign ទេវតាណាស្មើមើលក្នុងបីដកឃើញឈុតកំ plaign បោះទេវតានឹងច្រើនណាអ្នករបាំនៅឋានសួគ៌ផងហ្នឹងអ្នកសិល្បៈផងហ្នឹងទេវតានឹងទៅនិមិត្តធ្វើជាសត្វឆ្កែមួយបោលពីនោះមកបោលមកឆ្កែហ្នឹងខូចទៀតលើកជើងនោមបដាបោលបដានោមបដាមករបស់នោមរះព្រៃឆ្បោកមកតម្រងហ្នឹងពួកទេវតាអស់ហ្នឹងដែលតាតាអស់ហ្នឹងឃើញអញ្ចឹងយកដៃខ្ទប់បាយហ្នឹងសិទ្ធិហ្នឹងខ្ទប់ដែរយកដៃខ្ទប់គេដែរនិយាយពីទឹកនោមឆ្កែហ្នឹងឲ្យត្រង់ភ្លើងខ្វោកពីលើដៃទេវតាហ្នឹងតែពីលើដៃសិទ្ធិហ្នឹងខ្វោកដាក់ពីលើខ្នងដៃសិទ្ធិហ្នឹងស្ថិតខាងហ្មងយេហេហុចមកពីណាមនុស្សដាក់ដៃអញហ្នឹងមិនទាន់បានហូបបាយផងមនុស្សដាក់ដៃខឹងណាអញ្ចឹងលើកអាឆ្នាំងបាយហ្នឹងទៅដាក់ក្បែរមាត់ស្រះពុកចុះទៅលាងដៃសិនងាកមើលលើមើលបងអញផងលាងដៃវាផ្លែតឥឡូវទៅលាងដៃភ្នែកដូចមើលលាងដៃភ្នែកដូចមើលឆ្កែបោត្រឡប់មកវិញពំទាំងឆ្នាំងទៅតម្រងពំទាំងឆ្នាំងទៅនោះជ្រប់ទឹកព្រុងជួយផងជួយផងឆ្កែដើមបាយខ្ញុំទៅអើលោកអូនតបបានស៊ីផងឆ្កែដើមបាយទៅអើងើបឡើងប្រនំមួយដេញឆ្កែទៅរំងដេញរត់កាត់ព្រៃទៅឆ្ងាយទៅឆ្ងាយទៅអាឆ្កែនឹងវារត់ទៅពរិខ្លួនធំឡងធំឡងធំណាស់ប៉ុណ្ណេះងាកត្រឡប់មកវិញឯនោះឃើញឆ្កែឡើងប៉ុណ្ណេះអូយអត់ស្រួលទេរត់បោះប្រនំចោលរត់មកវិញជួយខ្ញុំផងជួយខ្ញុំផងរត់មករកគេឲ្យជួយគេអត់ជួយគេហោះឡើងលើដែនតិចណាស់តិចណាស់ទៅព្រៀតទៅលើមេឃចាំបឆ្ងល់ថាហាហើយចំពោះឯនេះជាស្អីហាចេះហោះទៅលើមេឃអស់ហើយបានពួកនឹងតំណែងខ្លួននិយាយប្រាប់ថាខ្ញុំនឹងឪពុកណាឯងនេះជីតាណាឯងនេះតាទួតណាឯងនេះតាលួនណាឯងណាគេមកជួយណាឯងណាឯងអត់ដឹងឯណាជីវិតយើងកើតមកហ្នឹងមុខតែនឹងស្លាប់ទៅវិញហើយហើយបើយើងអត់ធ្វើបុណ្យអត់ធ្វើទានទ្រព្យមានប្រមាណហ្នឹងមុខតែស្លាប់ចោលទាំងអស់បានគេមកដឹកនាំឲ្យណាឯងចេះធ្វើបុណ្យហ្នឹងណា
ពយោចាប់យោឡើងឯនោះបានជឿជ្រះថ្លាលោកអើយត្រឡប់មកវិញទាប្រពន្ធធ្វើបន់ធ្វើទៀនឯងប្រគ្រឹកក្រឹងប្រពន្ធគ្រឹងតែឆ្ងល់តែបែកហ្នឹងកំណាញ់ទៅដើមមុំតែជួយបន់ហើយអាមិនទៅនៅព្រៃមួយថ្ងៃមកវិញចេះធ្វើបន់ធ្វើទៀនណាចឹងហ្នឹងមកពីអីអាត្មាចង់លើកឡើងដោយសង្ខេបប៉ុណ្ណឹងថាទេវតាជាឪពុកជាម្ដាយក៏មិនលះបង់ឲ្យនៅតាមជួយថែសាការពារចឹងណាញោមណា បើមិត្តភក្តិក៏ចឹងដែរណាមិត្តភក្តិដូចរឿងអាត្មាធ្លាប់និទានពីជំនាន់កឋិនណាញោមអាចជំនាន់កឋិនដែលគេចាប់យកបរោះម្នាក់ខ្មៅងូនខ្មៅជាងអាត្មាទៀតយកទៅប្រឡែងក្នុងព្រៃហ៎បរោះហ្នឹងធ្លាប់ធ្វើកឋិនពីជាតិមុនគេយកចាប់ទៅប្រឡែងក្នុងព្រៃដើម្បីឲ្យសត្វខ្លាសត្វអីវាស៊ីស្អាប់ទេវតាចេញមកជួយការពារក្នុងព្រៃហ្នឹងមកពីអីមកពីទេវតាហ្នឹងជាតិមុនធ្លាប់ធ្វើបន់កឋិនជាមួយគ្នា ជាមិត្តភក្តិគ្នាធ្លាប់ធ្វើបន់កឋិនជាមួយគ្នាមិនឲ្យមកជួយតាមថែអាសាការពារឲ្យទ្រព្យសម្បត្តិឲ្យថ្នាំរហូតដល់បរោះនឹងលែងខ្មៅទៅជាស្រស់ស្អាតសង្ហាជាងអាត្មាមលៀនដងនោះណាហើយចឹងទៅបានជាស្អាតមានទ្រព្យសម្បត្តិដោយសារទេវតាជាតិមុនតាមជួយដែរចឹងបានគេថាទេវតាតាមជួយតែអ្នកមានបុណ្យនេះដោយពាក្យថាយោមេតរាំងបេតរាំងវាមកចោលថាមាននៅប៉ោសតិទេវាពេណាំងទីកាចន្តិមេតាបេតិប្រាំងណរាំងទេវតាតាមថែអាសានណាដឹងគុណឪ
គុណម្ដាយញោមចំណាំថាមនុស្សដែលធ្វើអំពើល្អដឹងគុណម្ដាយណាគឺឈ្នះនៅសភាវៈអាក្រក់ទាំងឡាយទាំងពួងញោមចំណាំទុកចុះក្នុងបាលីមានពាក្យមួយម៉ាត់ថាទេវានាងរកតិណាឬថាទេវតានាងរខន្តិទេវតាទាំងឡាយរមែងតាមថែរសាការពារញោមសុខសบายរហូតហើយបើយើងមានបុណ្យយើងប្រាថ្នាអីក៏បានប៉ុន្តែបើនិយាយពីអត់បុណ្យវិញញោមប្រាថ្នានឹងប្រាថ្នាអុជធូបឡើងឆេះផ្ទះទៀតប្រាថ្នាអត់បានសម្រេចទេអញ្ចឹងបាននិយាយពីអ្នករស់ស៊ីកាប់ចំការគេម្នាក់គាត់ក្រពេកទៅរស់ស៊ីកាប់ចំការគេរហូតដើរកាត់មុខខ្ទមអ្នកតាហ្នឹងអុជធូបបែបប៉ុនហ្មងលោកតាអើយលោកតាសុំមាសម្ដុំមកឲ្យវាល្បាយក្រកើតមកមួយជាតិហ្នឹងមិនមែនខ្ញុំខ្ជិលទេខ្ញុំធ្វើការតាំងពីព្រឹកទល់ថ្ងៃថ្ងៃលិចរាល់ថ្ងៃបើមិនគ្មានមានសោះនៅតែក្ររហូតសុំមាសម្ដុំមកដាក់ប៉ុកដាក់ធូបដាក់ទៀនទៅធ្វើការគេស្អែកមកសុំទៀតសុំតែអ្នកតាហ្នឹងរុក្ខទេវតានៅហ្នឹងរកទេវតានៅនឹងចង់ជួយអាណិតគាត់នឹងដែរគាត់មកសុំឯងសុំមាសរាល់ថ្ងៃឯងចង់មានចង់បានអញ្ចឹងទេវតានឹងថាបើសិនជាគាត់មាននិស័យមានបុណ្យគាត់នឹងខ្លាចជាអ្នកមានប៉ុន្តែបើអត់មានបុណ្យដឹងជួយអាម៉េចទេគាត់យកមាសម្ដុំទៅដាក់តាណាចេះដាក់តាមផ្លូវដាក់តាមផ្លូវហ្នឹងឲ្យគាត់មកឃើញហ្មងស្រាប់តែគាត់នឹងព្រលឹមឡើងថ្ងៃនេះចេញទៅធ្វើការងារនឹកថាអញរាល់ថ្ងៃដើរផ្លូវហ្នឹងយូរថ្ងៃហ្នឹងដើរផ្លូវកាត់លុយទឹកទៅបន្តិចឆាប់ដល់ដាក់ផ្លូវកាត់ទៅធ្វើចំការឯនោះបាត់ទៅទៀតទៅកាប់ព្រៃឲ្យគេនោះទៅទេវតាឃើញអញ្ចឹងយកមាសមកទុកវិញមកល្ងាចគាត់មកបន់ទៀតណាបួងសួងថាលោកអើយសុំមាសម្ដុំមកសុំមកជួយឲ្យមានបានគេមកខំធ្វើការណាអ្នកខ្លះថាក្រមកពីខ្ជិលខ្ញុំមានខ្ជិលឯណាធ្វើការរងថ្ងៃព្រោះវាអត់មានផងបានតែមិនរស់អញ្ចឹងស្អែកទេវតាថាគាត់នឹងដើរកាត់ទឹកតាដើរលួយទឹកអញ្ចឹងអញយកទៅដាក់មាត់ទឹកនឹងហ្មងឯហ្នឹងឲ្យវាទៅខូចហ្មងដល់ដាក់មាត់ទឹកឯនេះភ្ញាក់ព្រលឹមឡើងនឹកថាអេមកសម្បាញ់ដើរដោយទឹកប្របាក់ថ្ងៃហ្នឹងដើរផ្លូវគោកវិញទៅអាផ្លូវចាស់អាដែលឃ្វៀងទៀតហើយអត់ទៀតទេវតាលើកអាមាសហ្នឹងយកមកຕົកទៀតដល់តែស្អែកឡើងមកសុំទៀតល្ងាចឡើងមកសុំទេវតាហ្នឹងទៀតទេវតាហ្នឹងនឹកថាអីគាត់ហ្នឹងមកជិះដូចជាឃ្វៀងឥឡូវអាចយកទៅដាក់អាកន្លែងចំការហ្នឹងទៅមកមើលអាកន្លែងគាត់កាប់ព្រៃឲ្យគេហ្នឹងបើគាត់មកឃើញទៅមកយកទៅដាក់ពុកនៅនឹងຕົកតែមកឃើញហ៎ឯនេះញាក់ព្រលឹមឡើងពុតមែនហ្នឹងយកអត់ស្រួលខ្លួនហ្មងមិនទេដូចមានអារម្មណ៍ថាចង់សម្រាកមួយថ្ងៃអត់ស្រួលខ្លួនហ្នឹងឯហ្នឹងសម្រាកមួយថ្ងៃគិតតែមិនបាច់ទៅធ្វើការសម្រាកមួយថ្ងៃហ្មងអត់ទៅទៀតអត់ទៀតទេវតាជួយលែងបានអញ3ដងហើយយកមកទុកអត់ទៅមនុស្សនឹងគ្មាននិស័យគ្មានបុណ្យនឹងជួយអាម៉េចចឹងណាចឹងបានគេថាបើយើងចង់ឲ្យទេវតាជួយតោះយើងជួយខ្លួនយើងសិនគេឲ្យថ្នាំគេឲ្យអីមកឲ្យបើយើងអត់លេបវាអត់ជាជំងឺទេគេដាំបាយស្លោឲ្យយើងបើយើងមិនហូបក៏យើងមិនបានទទួលការឆ្អែតដែរអញ្ចឹងទេវតាចាំជួយយើងតោះយើងមានបុណ្យដែរណាញោមបានទេវតាជួយយើងបានអញ្ចឹងញោមញាតខំរសាសិលខំធ្វើបុណ្យហ្នឹងអាយុវែងសុខភាពល្អឲ្យសូមរំលឹកឡើងវិញមហាសង្គ្រាមថាឆ្នាំហ្នឹងមនុស្សស្លាប់ច្រើនណាស់មនុស្សឈឺច្រើនណាស់ហើយសង្គ្រាមចម្បាំងរាំងជលកັບចាក់គ្នាអត់ញញើតដៃផងអញ្ចឹងអ្នកណានៅរស់គឺអ្នកនឹងមានបុណ្យហើយអញ្ចឹងញោមសុំបុណ្យគេថែអាសាញោមទុកដូចដាក់កជ្រែងរែងអញ្ចឹងណាតែណាខ្វះបុណ្យអស់បុណ្យទៅហើយទៅមុនហើយណាមានបុណ្យនៅរស់បន្តទៀតញោមណាសូមមកទិសកសលផលបុណ្យឲ្យបានដល់បុព្វការីជនមេត្តាបៃតាជីដូនជីតាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយសូមឲ្យលោកមកទទួលកសលផលបុណ្យសោយសម្បត្តិទៅតាមប្រាថ្នា